người sông mai đâu vui mà bọn vui khả mân vui tha bọn ôi sông mai đâu vui thiên mà bọn ជំរាបសួរអ្នកនរគ្នាសូមជួយចុចពាក្យបេះដូងនិង follow ខ្ញុំអ្នកមួយផងខ្ញុំព្រមព្រៀងនេះសាគេមិនស្រលាញ់យើងយើងឈួតតែអាយតែអាយគេមិនបានហួងហើយយើងហួងហើយគេខ្លាំងមិនលើមិត្តភ័ក្ដិគូកូនបនគឿនឬគុណថយថយមកប្រាប់មិត្តភ័ក្ដិនោះវាពពោះហឹកបើតែឯងវាមិនសូវម៉ានទេតែពួកម៉ាក់ហ្នឹងហ្មងក្ដៅក្ហាយទៅឃើញរកពួកម៉ាក់ទៅឃើញក្ដៅក្ហាយទៀតស្រីឯងខ្មៅមែនស្រីឯងខ្មៅអញ្ចឹងអាអើនេះខៃលឹងខ្មៅមកស្ទីលមែនអើឯងខ្មៅខ្លាំងមកអើមកមកគាត់របស់ខ្មៅស្ទីលនេះពុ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 បាតុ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 ពុបាតុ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 មករំលែងឆ្នាំថ្មីជួបស្រីលៀមម្សៅឡើងហោះឡើងហោះមកគេលៀមមកគេសងចូលវាទៅអីហ្នឹងយើងដែរម៉េចយើងទៅហើយខ្លួនឡើងស្លុយរំឈុងដីហុយដាក់គេលួងស្នេហ៍អូនម្នាក់ឯងចិត្តច្រណែននឹងគេម្នាក់នោះគេមានទាំងឈ្មោះមានទាំងស្រិតនៅក្បែរស្រី Mama's gonna buy you a diamond ring And if that diamond ring ហើយអ្នកលេង TikTok ទាំងអស់គ្នាលេងហ្នឹងមានដឹងខ្ញុំណាគេអត់ខ្ញុំមនុស្សមិនកពឹសចុះកពិតឬកំប៉ុងណាអញ្ចឹងខ្ញុំក៏ត្រូវការបែដងដែរសូមបែដងម្នាក់មួយបានទេអូនសាយអូនសាយលោកស្រីអូនសាយលោកស្រី